លោកអាប្រាលីខុនធ្លាប់និយាយថាប្រសិនបើគាត់មានពេលវេលាមីម៉ោងសម្រាប់កាប់តាមឈើគាត់នឹងប្រើប្រាស់ពេលវេលាប្រហែលជាខ្ទង់បាទ50នាទីដើម្បីសម្លៀងកបិតរបស់គាត់ឬក៏សម្លៀងបន្ថែមរបស់គាត់គាត់ទុកពេលតែប្រហែលជា10នាទីទេសម្រាប់កាប់អុសនោះមានបរិសម្នាក់ដែលគាត់មានទូនីតិជាអ្នកកាប់អុសមានន័យថាជីវិតរបស់គាត់នឹងគាត់ប្រកបមុខរបរមួយជាអ្នកកាប់អុសជារៀងរាល់ថ្ងៃគាត់និងប្រពន្ធរបស់គាត់តែងតែកាប់អុសជារៀងរាល់ថ្ងៃបាទហើយយើងឃើញថាក្នុងមួយថ្ងៃទៅមួយថ្ងៃយើងឃើញមានគេយកអុសឲ្យគាត់កាប់ច្រើនមែនតើរហូតដល់គាត់ប្រឹងតាំងពីព្រលឹមរហូតដល់ព្រលប់ទោះបីជាគាត់ប្រឹងយ៉ាងណាក៏ដោយគាត់កាប់មិនដែលបានលើសពី3ដើមនោះទេប្តីក៏គិតថាយើងត្រូវតែប្រឹងជានឹងទៀតដើម្បីឲ្យអុសកាប់អុសបានច្រើនពីព្រោះម្ចាស់អុសជាទូទៅគេមកដល់តែងតែស្ដីបន្ទោសគាត់ហេតុអីបានជាកាប់អុសគាត់យឺតហេតុអីបានជាកាប់អុសគាត់នឹងប្រើពេលយូរម្លេះជាលទ្ធផលឃើញថាម្ចាស់អុសទាំងអស់តែងតែមានអារម្មណ៍មួយមិនសូវសប្បាយចិត្តមានអារម្មណ៍មួយមិនសូវជាពេញចិត្តទៅនឹងការងាររបស់បរិសម្នាក់នឹងដែលជាអ្នកកាប់អុសនោះទេប្តីប្រពន្ធនឹងគាត់ខំប្រឹងក្រោកពីព្រលឹមទៀតបាទលហូតដល់គាត់កាប់អុសយ៉ាងណាក៏ដោយមិនអាចលើសពី3ដើមនោះទេយើងឃើញថាហេតុអ្វីបានជាលទ្ធផលនៃការកាប់អុសរបស់គាត់គាត់អាចកាប់មិនបានច្រើនធ្វើឲ្យអ្នកដតីឬក៏ម្ចាស់អុសគេមានអារម្មណ៍មិនសប្បាយចិត្តគេចង់ផ្ដាច់គេចង់យកអុសរបស់គេទៅកាប់កន្លែងផ្សេងក្នុងន័យនេះគេចង់បញ្ជាក់ឃើញថាមនុស្សយើងជាទូទៅភាពជោគជ័យរបស់មនុស្សយើងមិនមែនមានន័យថាយើងខ្វះភាពតស៊ូនោះទេយើងឃើញថានៅក្នុងសាច់រឿងរបស់យើងនោះតើយើងគិតថាបរិសុទ្ធនោះមិនអាចកាប់អុសបានច្រើនដោយសារតែគាត់ខ្ជិលឬក៏យ៉ាងម៉េចបរិសុទ្ធនោះមិនមែនខ្ជិលទេផ្ទុយទៅវិញគាត់បានព្យាយាមធ្វើការតាំងពីព្រលឹមរហូតដល់ព្រលប់មានទាំងប្តីនិងប្រពន្ធប៉ុន្តែហេតុអ្វីបានជាគាត់ពុំអាចកាប់អុសលើពី3ដើមក្នុងមួយថ្ងៃគឺដោយសារតែមានមូលហេតុមួយចំនួនបរិសុទ្ធនោះគាត់ប្រឹងមែនក៏ប៉ុន្តែគាត់ភ្លេចគិតគាត់មិនបានយកការគិតមិនបានប្រើប្រាស់នៅពេលវេលារបស់គាត់សូម្បីតែ10នាទីសូម្បីតែ15នាទីសូម្បីតែ20នាទីគិតអំពីបន្ទៅរបស់គាត់តើការកាប់អុសមិនបានច្រើនមិនអាចលើពី3ដើមនោះដោយសារតែគាត់ឬក៏ដោយសារបន្ទៅបើសិនជាយើងនិយាយថាដោយសារតែគាត់ដូចជាមិនត្រូវពីព្រោះគាត់បានប្រឹងហើយគាត់មិនមានខ្ជិលទេគាត់ប្រឹងទាំងប្តីប្រពន្ធប៉ុន្តែមូលហេតុដែលធ្វើឲ្យគាត់មិនអាចកាប់អុសលើសពី3ដើមនោះគឺដោយសារពុថៅរបស់គាត់ដោយសារពុថៅរបស់គាត់រិចរិលវាមុខវាគឺរិលអស់ហើយអញ្ចឹងវាមិនអាចកាប់ពុះជ្រែកនៃអុសបានច្រើននោះទេមនុស្សយើងជាទូទៅអញ្ចឹងខំប្រឹងធ្វើការងារទាំងយប់ទាំងថ្ងៃប៉ុន្តែលទ្ធផលនៃជីវិតរបស់យើងយើងមិនអាចបានសំប្រកបបានច្រើនមិនអាចទទួលបានប្រាក់ចំណូលច្រើនមិនអាចឡើងឋានៈនឹងទូនីតិគឺដោយសារតែយើងគិតប្រឹងតែអំពីការធ្វើការក៏ប៉ុន្តែយើងមិនបានប្រើប្រាស់នៃពេលវេលារបស់យើងគិតអំពីសមត្ថភាពយើងគួរតែយកពេលវេលាទៅឆាបរណារបស់យើងឆាបពុថៅរបស់យើងពុថៅកន្លែងនេះសំដៅទៅលើសមត្ថភាពប្រសិនបើយើងមិនបានឆាបវាប្រសិនបើយើងមិនបានយកវាទៅសំលៀងនោះទោះបីជាយើងក្រោកពីយប់ជាងនឹងទៅទៀតក៏យើងមិនអាចកាប់អុសហ្នឹងលើសពី3ដើមដែរដូច្នេះអ្វីដែលយើងគួរតែធ្វើនៅក្នុងជីវិតរបស់យើងការឧស្សាហ៍ព្យាយាមជារឿងមួយដែលចាំបាច់ណាស់ទៅហើយ
ក៏ប៉ុន្តែដើម្បីឲ្យសមិទ្ធផលរបស់យើងរីកចម្រើនបានធំធាត់មានប្រាក់ចំណូលច្រើនមានគេមកឲ្យអស់កັບបន្តទៀតបានគឺយើងត្រូវតែប្រើប្រាស់នៃពេលវេលាមួយដើម្បីឆ្លោះបញ្ចាំងអំពីខ្លួនយើងថាតើយើងមានជំនាញយើងមានសមត្ថភាពពិតប្រាកដយើងមានសមត្ថភាពខ្លាំងអត់និងអាចធ្វើឲ្យយើងអាចកັບអស់បានច្រើនអត់នោះជារឿងមួយដែលយើងត្រូវគិតលោកអាប្រាលីខុនធ្លាប់និយាយថាប្រសិនបើគាត់មានពេលវេលាមួយម៉ោងសម្រាប់កັບតាមជើគាត់នឹងប្រើប្រាស់ពេលវេលាប្រហែលជាខ្ទង់បាទ50នាទីដើម្បីសម្លៀងកបិតរបស់គាត់ឬក៏សម្លៀងបន្ថែមរបស់គាត់គាត់ទុកពេលតែប្រហែលជា10នាទីទេសម្រាប់កាប់អុសនោះជារួមក្នុងន័យនេះយើងឃើញថាប្រសិនបើយើងប្រកបមុខរបរចិញ្ចឹមជីវិតឬក៏យើងជាអ្នកដែលធ្វើការបម្រើការងារណាមួយទោះបីជាយើងខំប្រឹងយ៉ាងណាក៏ដោយតែបើសិនជាសមត្ថភាពរបស់យើងមិនខ្លាំងសមត្ថភាពយើងមិនពូកែមិនដល់កំពូលនោះក៏យើងមិនអាចធ្វើកិច្ចការងារបានល្អបានលឿននិងជោគជ័យបានដែរនេះកត្តានេះយើងត្រូវតែគូគិតពិចារណាមួយអំពីខ្លួនយើងឆ្លោះបញ្ចាំងពីខ្លួនយើងយកពេលវេលាសម្រាប់ឆ្លោះបញ្ចាំងពីពូថៅសំដៅលើសមត្ថភាពរបស់យើងនេះតើវាខ្លាំងវាគ្រប់គ្រាន់ដែលធ្វើឲ្យសម្រាប់នៃការងារបានជោគជ័យនិងមានប្រសិទ្ធភាពខ្ពស់ដែរទេដូច្នេះសារដែលខ្ញុំចង់និយាយចូលធ្វើការឲ្យខ្លាំងហើយកុំភ្លេចគិតអំពីការអភិវឌ្ឍនៅសមត្ថភាពមានតែយើងខ្លាំងទេទើបយើងអាចទទួលបានជោគជ័យនៅខណៈពេលដែលយើងកំពុងតែប្រកួតប្រជែងទៅលើទីផ្សារសេរីត្រូវចាំថាឥឡូវនេះត្រីដែលលឿនវាប្រកបជាស៊ីត្រីដែលយឺតប្រសិនបើយើងមិនខ្លាំងនោះប្រាក់ចំណូលសមត្ថភាពនឹងត្រូវបានអ្នកដតេជាអ្នកយកវាហើយឆេមពៀនដែលពិតប្រាកដគឺខ្លួនយើងសមត្ថភាពយើងអរគុណសូមជម្រាបលា